ជើញខ្ញុំជើញខ្ញុំជើញណាណាទូចោលពីរោះបាយបាយបាទតាតែដល់អ្នកបោះទូចោលពីទេបាទនេះចាំអូទីរេអឺមកតាមអ្នកឯងណានេះយើងមកបាននឹងទីរាតាបងប្អូនចា៎ណា
សាប់មួយមកโอ้
េតែ46បែរជា56អីតាមបានទេទៀតទេណាលោកហោចាក់បងតែទីខាងឡាក់មកខោថាខ្ញុំនាំទៅកានខោទៅថាខោចាក់បងបងបងមកឆ្ងាញ់ហ្មងអុកមួយមើលលន់ស្នោនេះហ៎ចាញ់យូរដល់បងអាសាប់អាចារ្យទី1ដែរមួយដែរញ៉ាំញ៉ៃកងអើយដល់ខ្ញុំមានទូកនោះណាតែស៊ីអាចារ្យលើមកពួកមួយ50ហាពីអីអត់ស្មារតីណាស់ក្តារលីងមក